រថយន្តជួយសង្គ្រោះធុនធ្ងន់នៅព្រឹកថ្ងៃពុធបានចូលរួមក្នុងការស្វែងរកកម្មករចំនួន22នាក់ដែលកំពុងជាប់នៅក្រោមដីបន្ទាប់ពីមានការផ្ទុះមួយបានឆាប់ឆេះអណ្ដូងរ៉ែមាសនៅក្នុងខេត្តShandong ភាគខាងកើតប្រទេសចិនយោងតាមមន្ត្រីមូលដ្ឋានដែលទទួលបន្ទុកជួយសង្គ្រោះបានខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីជួសជុលជណ្ដើរយន្តដែលត្រូវបានបំផ្លាញដើម្បីធ្វើឲ្យមានផ្លូវដែលនាំទៅដល់កន្លែងគ្រោះថ្នាក់ចូលទៅដល់បានឆាប់ឆាប់ហើយដំណើរការនៃការជួសជុលនេះបានឈានដល់ជម្រៅ290ម៉ែត្រទៅក្រោមដីនឹងមានជម្រៅ100ម៉ែត្រកាលពីថ្ងៃអង្គារនិងជ្រៅជាង50ម៉ែត្រពីទីតាំងផ្ទុះក្រុមអ្នកជួយសង្គ្រោះបានគ្រោងនឹងជីកអណ្ដូងជួយសង្គ្រោះចំនួន4នៅព្រឹកថ្ងៃប្រហោះនេះដែលមានអណ្ដូងតូច3គឺសម្រាប់បញ្ចេញឧស្ម័នពុលផ្ដល់អាហារនិងទឹកដល់កម្មករដែលជាប់នៅក្រោមដីនិងមានអណ្ដូងធំមួយទៀតដែលមានអង្កត់ផ្ចិត210មីលីម៉ែត្រសម្រាប់ជួយសង្គ្រោះអាយុជីវិតកម្មករយោងតាមរដ្ឋាភិបាលទីក្រុងយៀនថៃដែលគ្រប់គ្រងដោយក្រុមហ៊ុនឈីសៀបានឲ្យដឹងថាគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង14កាលពីថ្ងៃអាទិត្យនៅអណ្ដូងរ៉ែមាសក្នុងទីក្រុងឈីសៀរដ្ឋាភិបាលក្នុងតំបន់មិនបានទទួលរបាយការណ៍គ្រោះថ្នាក់ពីក្រុមហ៊ុនអណ្ដូងរ៉ែរហូតដល់ល្ងាចថ្ងៃច័ន្ទដោយសារតែប្រព័ន្ធទំនាក់ទំនងនៅក្រោមដីត្រូវបានបំផ្លាញហើយក្រុមអ្នកជួយសង្គ្រោះមិនអាចទាក់ទងទៅកម្មករដែលជាប់នៅក្រោមដីបានទេ